ព្រះមហាថេរបញ្ញានន្ទោសំបន្សាន ដែលព្រះអង្គជាមហាថេរៈធំក្នុងសម័យកាលបច្ចុប្បន្នយើង រាជាណាចក្រទី2នេះ ពិបាករកព្រះថេរៈដែលមានវសាភ្លោះច្រើនផង បជនវសាច្រើនផង ហើយជាព្រះថេរៈដែលចាយពេលវេលាមួយបជនរបស់លោកគង់នៅក្នុងពភ្នោះនេះ គឺរកបានដោយក្រ ជាពិសេសក្នុងស្រុកខ្មែរយើងនឹងមានមិនច្រើនអង្គប្រមាណទេ ដែលមាននៅឧបនិស្ស័យក្នុងពភ្នោះ ដែលលោកបានសាងពភ្នោះតាំងពីជាអនុសម្បានជាសាមណេរក្នុងបជន16ព្រះវស្សា រហូតដល់ព្រះអង្គបានបំពេញនៅឧបសម្បទាជាភិក្ខុក្នុងបជន21ព្រះវស្សា រហូតដល់ព្រះអង្គទទួលនៅអនិច្ចធម៌ទៅ មិនធ្លាប់បានលាចាកសិក្ខាបទមានក្រុមគ្រួសារប្រពន្ធកូនអីទេ គឺចាយពេលវេលាទាំងបឋមវ័យ ទាំងមជ្ឈិមវ័យ ទាំងបច្ឆិមវ័យរបស់លោក ក្នុងការសាងនៅពភ្នោះឧទ្ទិសចំពោះពុទ្ធសាសនា។ មិនត្រឹមតែជាប្រធេរៈដែលប្រកបដោយពភ្នោះនិងប្រជជនវសាវែងនោះទេ ថែមទាំងជាពហុសោត លោកជាអ្នកសិក្សានៅព្រះបរិយ័តបានដល់ល្អខ្ជាប់ខ្ជួន រហូតមុននឹងលោកសុគតនឹងក៏នៅតែចងចាំនៅព្រះបតិមោកសូត្របានយ៉ាងពិស្ដារច្បាស់លាស់។ ព្រះអង្គមិនមែនត្រឹមតែជាពហុសោត ជាអ្នកសិក្សានៅព្រះបរិយ័តទេ ថែមទាំងជាអ្នកប្រណិប័តទៅទៀត។ ព្រះអង្គធ្លាប់បំពេញនៅសាមណបដិបត្តិតាំងតែពីនៅវ័យវស្សានឹង បើយើងសពថ្ងៃប្រៀបថាវ័យនៅកម្លាំងកំហែងពេញកំឡោះពេញកម្លាំងមកម្លេះ ព្រះអង្គបានសាងភ្នោះហើយចេញទៅសិក្សារៀនសូត្រនៅវត្តកោងកាង សពថ្ងៃខេត្តបៃលិន ក្រោមសំណាក់ព្រះគ្រូមង្គលសោភិតៈព្រហ្មសរោលឹកសេន ជាអាចារ្យឲ្យនៅកម្មដ្ឋាន អាចារ្យឲ្យនៅជាផ្សេងផ្សេងដល់ប្រសពបញ្ញានុន្ទោសំបន្សាន រហូតដល់ព្រះអង្គតស៊ូនៅនឹងស្រុកទេសខ្មែរយើង រហូតដល់ឆ្នាំ76 បានសង្គ្រាមក្នុងស្រុកយើងវារុករលបុកម្នេញ ធ្វើទុកបុកម្នេញប្រសាសនានឹងមែនតែនទៅ សំបីតែវត្តអារាមក៏ត្រូវវាយកំទេចផ្លេចផ្លាញ ជំនឿក៏លែងឲ្យមាន។ បាទ ក្នុងឆ្នាំ76 បានលោកនិមន្តចេញទៅពីវត្តលវា ឃើញអ្នកលវាដូចមកដែរ ទៅណាអស់ទៅ អង្គុយក្រោយអស់ទៅ ដឹងអ្នកលវាខេត្តទីមានជ័យ ស្រុកថ្ងៃនៅក្នុងស្រុកមង្គលបុរី វាវត្តលវា ឆ្នាំ76 បានឲ្យមុនទៅគង់នៅអឺវត្តខេត្តនគរបឋម ជាមួយនឹងគ្រូអាចារ្យរបស់លោក រហូតដល់គ្រូអាចារ្យទទួលអនិច្ចធម៌ បានលោកត្រឡប់ពីនគរបឋមហ្នឹងមកនៅនឹងស្រីសកេត រហូតដល់ស្រុកទេសខ្មែរយើងបានសុខសន្តិភាពស្ថិរភាពអី លោកក៏ត្រឡប់មកគង់នឹងវត្តទឹកជុំនេះយ៉ាងស្ងាត់ស្ងៀម រហូតដល់ព្រះអង្គទទួលអនិច្ចធម៌ទៅ ទើបបានពុទ្ធបរិស័ទបានទទួលដំណឹងថាមានប្រធេរៈធំដែលព្រះអង្គគង់នៅទីនេះ នាំគ្នាមកគោរពប្រណិប័តបូជាណាច្រើនកោះកមនីមនីនឹងមកពីផលអី ថាមកអំពីផលនៃសមណបតិបត្តិ។ ឃើញផលនៃសមណបតិបត្តិនឹងមានកម្លាំងយ៉ាងហ្នឹង សំបីតែព្រះអង្គលោកទទួលអនិច្ចធម៌ទៅហើយក៏ដោយ ក៏ ដោយអំណាចដែលជះនៃបុណ្យរបស់លោកញ៉ាំងទីអារាមនេះដែលធ្លាប់តែស្ងប់ស្ងាត់ឲ្យប្រែទៅជាមានភាពអ៊ូអរដោយបរិស័ទជ្រះថ្លាធ្លាប់តែកំសត់កំរក៏ប្រែត្រឡប់មកជាមាននៅពន្លឺរស្មីទៅចាស់ទៅចង់ជាវត្តដ៏ដុងឧត្តមមួយក្នុងខេត្តកំពង់ឆ្នាំងផងដែរ។ ស្រ័យអីអាស្រ័យសមណបតិបត្តិ។ សមណបតិបត្តិនេះមានផលស្រ័យនឹងកតញ្ញូកតវេទិតាធម៌គុណដូចជាព្រះគ្រូចៅដកាព្រះសីលវង្សាព្រះអង្គព្រះមនីសីលវង្សាព្រះអង្គលោកជាបច្ចាវតិកាក្នុងអាវាសវត្តនេះយូរមកហើយមានការគោរពប្រណិប័តចំពោះប្រសពចាត់ចែងទុកដាក់រៀបចំតាំងតែពីនៅបជនរហូតដល់ដល់អស់បជនទៅទៀតការខ្វល់ខ្វាយមនីមនីយកចិត្តទុកដាក់យ៉ាងនេះហើយទើបបាននៅផលគួរជាទីកប់ចិត្ត។ រឿងនេះកើតឡើងពីបុណ្យសិក្សាមិនមែនជារឿងអីផ្ដេសផ្ដាស់ដែលយើងចិត្តតែគិតថាជាជំនឿឬក៏ថាជាអីភាពងប់ងល់អីមិនមែនទេកើតឡើងអាស្រ័យបុណ្យទេព្រោះអំណាចនៃបុណ្យនេះមានអានុភាពសិសៈវ័យគ្រប់យ៉ាងក្នុងលោកនឹងឲ្យបានដោយសេចក្តីប្រាថ្នាដែលព្រះអង្គសម្ដែងដែលក្នុងពគាថារបស់ព្រះជ័យកពុទ្ធនោះព្រះអង្គសម្ដែងថាទឹកហូរអំពីទីខ្ពស់រមែងធ្លាក់ទៅកាន់ទីទាបណាផលទានដែលបុគ្គលឲ្យហើយរមែងសម្រេចដល់ញាតញាតហើយរមែងញ៉ាំងនៅសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានហាក់បីដូចជាថ្ងៃ15កើតហាក់បីដូចជាកែវមณีដ៏ពិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបាន។ អញ្ចឹងសេចក្តីប្រាថ្នាដែលសម្រេចបានទៅនេះពុំមែនពឹងនៅលើរឿងផ្ដេសផ្ដាស់អីទេពឹងលើបុណ្យ។ អញ្ចឹងឥឡូវអស់លោកប្រជាពុទ្ធបរិស័ទហ្នឹងទាំងអស់ហ្នឹងពីណាមិនចង់សុខពីណាមិនចង់មានប៉ុន្តែសួរថាសុខហ្នឹងក៏បានមកគ្រប់គ្នាទេថាវាអត់ទេភាពមានបាននឹងបានទាំងអស់គ្នាទេវាអត់ទេចាំមិនក៏គេចង់ក៏បានយើងចង់ក៏មិនបានតែអាស្រ័យបុណ្យដែលធ្លាប់សន្សំមកហើយគេមានរក្សាបុណ្យចាស់ទុកទើបស្ដីចង់របស់គេហ្នឹងវាបានសម្រេចដូចវត្តអញ្ចឹងជាង5000វត្តទូទាំងរាជាណាចក្រវត្តណាដែលព្រះគ្រូចៅតិកាមិនចង់ឲ្យបានល្អប្រសើរមានហេដ្ឋារចនាសម្ព័ន្ធល្អសមរម្យគួរជាអាវាសដ្ឋានជាសង្ឃមណ្ឌលជាសង្ឃសេនាសនៈដ៏ល្អប្រណិតវិចិត្រថ្លៃថ្លានោះគ្រប់ព្រះអង្គទូទាំងរាជាណាចក្រសឹងតែចង់ដូចគ្នាប៉ុន្តែយ៉ាងម៉េចទៅបានតែបានយ៉ាងម៉េចទៅបានតែមិនបានដូចគេថារឿងនេះអត់មាននៅលើអ្វីក្រៅពីបុណ្យដែលកើតឡើងពីផលនៃសមណបតិបត្តិទេមិនសុខក៏ចេះតែទៅអូសទាញពុទ្ធបរិស័ទឲ្យកក្រឹកក្រែងនាំគ្នាមកចូលវត្តចូលវាននឹងបានទេអាស្រ័យលើសទ្ធាអាស្រ័យលើសទ្ធាអញ្ចឹងសទ្ធានេះកើតដោយអីហើយសទ្ធាកើតដោយសេចក្តីជ្រះថ្លាសេចក្តីជ្រះថ្លាកើតបានដោយអីកើតដោយផលនៃការប្រណិប័តផលប្រណិប័តសំនៅអីសន្សំនៅពូជគឺបុណ្យឬក៏ហៅថាបារមីក្នុងសាសនាហ្នឹងពាក្យថាបារមីហ្នឹងយើងសពថ្ងៃវាคลายហើយខ្មែរយើងនេះវាច្បោកច្បល់អស់សំបីតអ្នកចូលរុកក៏យើងថាបារមីអ្នករំអ្នករែកអ្នកកញ្ឆេងកញ្ឆោងអីគ្រូមកអីសីអីសូអីយើងគេសន្មត់ថាគ្រូបារមីទៅរឿងហ្នឹងរឿងបរំបរាមកទេឬខ្មែរយើងវាផ្ដេសផ្ដាស់មកសម័យក្រោយទេពាក្យថាបារមីហ្នឹងគេសំដៅលើ ពោធិបេក្ខយធម៌ឬបុណ្យបារមីទាំងឡាយណាដែលសន្សំទុកដោយអំពើល្អទាំងឡាយ10មានទានសិលនេកមៈបញ្ញាវិរិយៈខន្តីសច្ចៈអតិដ្ឋាននិងមេត្តាដោយឧបេក្ខាមួយទៀតផងរួមជា10នឹង10នឹងសន្សំមួយណាមួយនោះក៏ហៅថាបារមីកាន់នៅយកកាន់យកនៅបារមីទៅធម៌មកប្រណិប័តមករក្សាការពារគុំក្រងហ្នឹងឈ្មោះថាបារមីបើយើងសពថ្ងៃតើនឹកទៅដល់ពាក្យបារមីនោះវានឹកទៅឃើញរឿងផ្ដេសផ្ដាស់ដែលយើងគិតមកខ្លួនឯងទេរឿងហ្នឹងរឿងបរំបរាទេខ្មែរយើងពីដើមអត់អញ្ចឹងទេទៀតគេបែងចែកច្បាស់ណាស់គ្រូចូលរូបហ្នឹងបើថាមីមុតគេថាគ្រូមីមុតអញ្ចឹងណាបាទហ្នឹងបើថាស្នងមេសកគេថាអឺនៅលោកគ្រូហ្នឹងគាត់ស្នងមេសកស្នងអ្នកតាខកខអីចឹងទៅគេថាចំឈ្មោះអញ្ចឹងគេមិនដែលហៅលោកគ្រូបារមីអីទេមិនដែលទេណាហើយបើគ្រូណាដែលគាត់ចេះរបៀនពោះរបៀនស្អីព្យាបាលជំងឺអីគេហៅគ្រូរបៀនអញ្ចឹងណាគ្រូរបៀនអញ្ចឹងដល់តែគ្រូណាដែលគាត់ចេះមុនចេះគាថាអីនឹងមិនថាសខ្មៅក្រហមអីហ្នឹងគេហៅថាគ្រូអាគមអញ្ចឹងទៅមកខ្មែរយើងមានពាក្យច្បាស់ណាសម្គាល់បើដល់យើងសពថ្ងៃវាបរំបរាទៅក្រឹកកក្រែងទៅសំបីតែអ្នករំកញ្ឆេងកញ្ឆោងកញ្ឆាងហ្នឹងក៏ហៅថាគ្រូបារមីហ្នឹងក៏ខុសហើយវាស្មើនឹងយើងប្រមាថមើលងាយពាក្យហ្នឹងទៅទៀតសប្ថ្ងៃយកគ្នាជាពាក្យហ្នឹងទៅជាពាក្យលេងសើចពាក្យហ្នឹងមិនស្រួលទេណាលេងស្រួលលេងមិនស្រួលនរកដោយសារពាក្យហ្នឹងព្រោះពាក្យថាបារមីនេះជាពុទ្ធដីកានៅព្រះអង្គសម្ដែងអំពីធម៌ទាំងឡាយ10យ៉ាងដែលល្អប្រសើរនាំឲ្យដល់នៅភាពត្រាស់ដឹងឯណោះអានោះបានហៅថាបារមីយើងសន្មត់អ្នកបរំបរាទាំងអស់នោះហៅជាគ្រូបារមីអីហ្នឹងតែរឿងអត់លេខទេរឿងហ្នឹងយកភ្លើងមកដុតបើន័យថាសន្សំខ្ជុងដាក់ក្នុងជង្រុកអាមានភ្លើងណាស់តិចឆេះទៅតែម្ដងអាហ្នឹងរឿងវិញអញ្ចឹងហើយយើងហៅអញ្ចឹងខុសទេទៀតណាខុសទេពីដើមអ្នកចូលរូបកញ្ចឹងកឆេងអញ្ចឹងគេច្រើនហៅគ្រូអរៈគ្រូមីមុតអីទេដែលឃើញនេះយើងដែលដឹងនេះរឿងនឹងពីដើមតែដល់ខែគេឡើងមួយមុតឡើងអរៈអីហ្នឹងគេមានហើយពួកហ្នឹងក៏រងកញ្ឆុងកញ្ឆេងអញ្ចឹងហើយពួកហ្នឹងនោះពួកអរៈពួកមីមុតអស់នេះជាពួកភូតទេពួកហ្នឹងនោះបើយើងសប្ងៃហៅខ្មោចស្រុកអញ្ចឹងទៅពីដើមគេហៅខ្មោចស្រុកទៅព្រោះខ្មោចស្រុកហ្នឹងវាមានតួនាទីការពារខ្មោចព្រៃដែលនាំអាសន្នទៅរោគរាតត្បាតអពមង្គលអំពីស្រុកអំពីព្រៃឯណាមកចូលភូមិហ្នឹងពួកហ្នឹងវាជាអ្នកថែរក្សាស្រុកភូមិហ្នឹងដែលគេគោរពរាប់រកហ្នឹងមិនឲ្យនាំជំងឺដង្កាត់អាសន្នរោគអីមកឲ្យងាប់សត្វងាប់មនុស្សក្នុងភូមិទេអញ្ចឹងមិនខ្មែរយើងរាប់រកពួកហ្នឹងទៅខ្លះទៅក៏មានងារថាជាអ្នកតានេះអ្នកតានោះទៅខ្លះក៏ជាហៅបាក់សាភូមិបាក់សាវត្តអីចឹងទៅខ្លះក៏ហៅចាស់ស្រុកភូមិចាស់ស្រុកតំបន់អីចឹងទៅណាខ្មែរយើងហៅចឹងច្បាស់អូឯងទៅណាហ្នឹងទៅឡើងអ្នកតាអូយាយណាស្នងអូយាយកយាយខស្នងអ្នកតានេះអ្នកតានោះណែខ្មែរហៅអញ្ចឹងណាហ្មងហៅច្បាស់អញ្ចឹងណាហ្មងលោកយាយនេះលោកយាយនោះអីអញ្ចឹងណាហ្មងអត់ដែលតាំងខ្លួនថាអ្នកនងជាគ្រូបារមីឬក៏ទៅហៅថាអ្នកគ្រូបារមីអីអត់ទេអាហ្នឹងពាក្យយើងទំនើបឥឡូវហ្នឹងហៅពាក្យបុរាណហ្នឹងហៅឲ្យខុសទៅទេហើយយកមកលេងសើចធ្វើឲ្យខុសក្បួនខុសទំនងអញ្ចឹងទៅសំតែបាបមកឲ្យខ្លួនឯងអញ្ចឹងបានតែយើងឆាប់គេថាលឿនមុនមាត់កពាត់មុនដៃស្ដីមុនថាអត់ពិចារណាថាទៅដល់ហ្មងចេះតែថាទៅហើយទាំងដែលពាក្យខ្មែរយើងលោកផ្ដាំមកហើយថា មុនគូឲ្យគិតមុនគិតឲ្យដឹងមុនដឹងឲ្យចេះមុនចេះឲ្យរៀនបើយើងអត់ទេមិនចេះក៏ទៅចេះក៏ទៅយូរទៅខុសមិនដឹងខុសត្រូវមិនដឹងត្រូវជាជនពាក្យថាខ្មែរហ្នឹងមានដល់20លានផងតែឆ្លោះគ្នានឹងក្រឹកក្រែងបែកផ្សែកហ្នឹងរឿងអីរឿងដែលយើងធ្វើទៅមើលទៅតាមភ្នែកតាមអារម្មណ៍អត់យកសុភវិនិច្ឆ័យឬក៏ថាអត់យកការពិចារណាមកវិភាគឲ្យឃើញសច្ចភាពក្នុងលោកហ្នឹងទេនឹងជារឿងដែលពុទ្ធប្រសាទទាំងអស់កុំយល់ច្រឡំណាខ្ញុំកណាពេលខ្លះហ្នឹងឆ្ងល់ដែរអស់លោកសួរទៅថាណែព្រះអង្គហើយគ្រូបារមីអញ្ចឹងចុះស្មានថាវាអត់មានអ្នកណាគេហៅគ្រូបារមីអញ្ចឹងទេហ្នឹងហើយបើតែគ្រូចូលរូបប្រាប់ថាគ្រូចូលរូបអញ្ចឹងទៅបើតែអ្នកមេមុតហៅថាមេមុតអញ្ចឹងទៅគ្រូអរៈហៅថាគ្រូអរៈអញ្ចឹងទៅរបៀនហៅរបៀនទៅគុំហៅអាគុំទៅអូច្បាស់លាស់អញ្ចឹងទៅដើម្បីកុំឲ្យយកពាក្យទាំងអស់ហ្នឹងទៅជាបុកច្បល់ឲ្យពាក្យរបស់ព្រះវិចិត្រមាដែលព្រះអង្គសម្ដែងមកព្រះអង្គជាអ្នកអស់កិលេសណាជាអ្នកសម្ដែងហើយយើងគ្រប់គ្នាអួតតែជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែពេលខ្លះយើងវាជិះជាន់ពុទ្ធសាសនាខ្លួនឯងហើយយើងចោទអ្នកដទៃថាអ្នកដទៃនោះប្រណិបត្តិមិនល្អទេមិនប្រសើរទេធ្វើឲ្យបំផ្លិចបំផ្លាញពីពុទ្ធសាសនាប៉ុន្តែតាមពិតយើងឯនេះទេដែលជាអ្នកដែលបំផ្លាញទាំងងងើលព្រោះអីព្រោះថាបានត្រេះរិះពិចារណាឲ្យដឹងពីភាពពិតក្នុងលោកហ្នឹងអស់លោកពុទ្ធបរិស័ទទាំងឡាយការសិក្សារៀនសូត្រនៅក្នុងពុទ្ធសាសនានេះលោកពង្រៀនយើងឲ្យអស់ទៅនៅអភិជាស្ដីទោមនោះសោមនោះបានន័យថាឲ្យមានការប្រកាន់ហ្នឹងវាស្ដើងប៉ុន្តែបើយើងអួតខ្លួនតាំងខ្លួនថាជាពុទ្ធសាសនិកប៉ុន្តែសក្តីប្រកាន់រឹងត្អឹងទោមនោះនិងសោមនោះនឹងវាច្រើនវាក្រាស់វាក្រៃជាងគេមិនបានកាន់ទៅទៀតអាហ្នឹងវាចចកពាក់ស្បែកលាទេអាហ្នឹងជារឿងដែលយើងខ្លួនឯងបង្កើតសត្រូវខ្លួនឯងហើយយើងចាំទុកណាថាពុទ្ធដីកាព្រះអង្គសម្ដែងថាអត្តាហេអត្តនោនាថោកោហិនាថោបរោសយាព្រះអង្គបានបញ្ជាក់ច្បាស់ហើយច្បាស់ទៀតថាខ្លួនជាទីពឹងនៃខ្លួនអ្នកដទៃមិនមែនជាទីពឹងរបស់យើងទេអញ្ចឹងសក្តីល្អដែលយើងកំពុងតែធ្វើនេះវាបានជាទីពឹងរបស់យើងខ្លួនឯងមិនមែនដែលយើងទៅចាប់កំហុសអូសដំណើរអ្នកដទៃហៅថាជាទីពឹងមិនទេបើទោះជាអ្នកដទៃនោះប្រព្រឹត្តខុសក៏ដោយប្រព្រឹត្តត្រូវក៏ដោយក៏សក្តីក្តៅក្រហាយនោះមិនបានធ្លាក់មកដល់យើងក៏សក្តីជាក់ផ្សេងផ្សានរបស់គេនោះមិនអាចបានមកដល់យើងដែរវាអាស្រ័យលើលើការប្រណិប័តរបស់យើងតែម្យ៉ាងព្រោះកាលណាយើងចង់បានសក្តីសុខយើងក៏បីធ្វើការប្រណិប័តឲ្យល្អខ្លួនឯងឲ្យអស់នៅទោមនោះឲ្យស្ដើងនៅទោមនោះឲ្យស្ដើងនៅសោមនោះហើយមើលឃើញរឿងនៅលើលោកហ្នឹងថាមានសភាពយ៉ាងហ្នឹងឯងដោយសារតែលោកីនេះណាវាច្របោកវាច្របល់ដោយពួកដោយគណៈដោយភាពនិន្ទាសរសើរខឹងស្អប់មានលៀបបាត់លៀបមានយោះបាត់យោះចុកទុកទាំងអស់ហ្នឹងហើយទើបព្រះអង្គប្រកាសសម្ដែងនៅមគ្គសច្ចៈនោះដែលជាផ្លូវប្រកបដោយអង្គទាំង8ក្នុងដំណើរនៃការឆ្ពោះទៅកាន់នៅព្រះនិព្វានជាទីរំលត់នៃទុក្ខទាំងអស់ហ្នឹងបើកាលណាយើងមិនបានឃើញរឿងលើលោកហ្នឹងវាមានសភាពអញ្ចឹងទេវាភ្លេចនឿយណាយដូចមនុស្សដែលរៀបការជាមួយប្តីប្រពន្ធអញ្ចឹងណាដំបូងស្រឡាញ់គ្នាបើក្រោយមកប្តីនឹងប្រែចិត្តប្រែគំនិតចេះ ចេះលួចផិតក្បត់ហើយប្រព្រឹត្តតុរាប្រព្រឹត្តនៅការបៀតបៀនវាយដំច្រំធាក់អីទៅបើយើងឡើយតែនឹកឃើញតែរឿងស្រឡាញ់ធ្លាប់ស្រឡាញ់គ្នាហ្នឹងវាអត់ទៅណារួចពីប្តីហ្នឹងទេបើតតែនឹកឃើញថាអូអារឿងស្រឡាញ់វារឿងពីមុនឥឡូវសប្ថ្ងៃគេជិះជាន់គេធ្វើបាបគេទោមនោះគេបុករុកឆ្កឹះឆ្កៀលធ្វើឲ្យក្តៅក្រហាយអានឹងអញ្ចឹងយើងកើតសេចក្តីនឿយណាយអាហ្នឹងទើបរកផ្លូវចេញពីប្តីអញ្ចឹងបានរកផ្លូវចេញពីប្តីនឹងបានយ៉ាងណាមិញសង្សារវដ្តហ្នឹងអញ្ចឹងដែរណាបើយើងនៅតែសបាយនឹងសរសើរសបាយនឹងនិន្ទាកើតទុកនឹងគេនិន្ទាសបាយនឹងសុខកើតទុកនឹងទុក្ខសបាយនឹងមានលៀបកើតទុកនឹងបាត់លៀបសបាយនឹងមានយោះកើតទុកនឹងបាត់យោះនៅតែសន្សំចិត្តអត់ដឹងអត់ពិចារណាអំពីរឿងទាំង8យ៉ាងថាវាជារឿងធម្មតាដែលមនុស្សគ្រប់គ្នាក្នុងលោកនឹងត្រូវតែជួបអញ្ចឹងយើងអត់បានអញ្ចឹងទេអាហ្នឹងគឺថាយើងអត់មានភាពនឿយណាយពីលោកីហ្នឹងទេកាលណាមិនមានភាពនឿយណាយពីលោកីហ្នឹងអាហ្នឹងគឺថាអត់ចេះរកផ្លូវចេញចាកអំពីសង្សារវដ្តមានអភិសង្ខារភពទាំង31ហ្នឹងទេយើងធ្លាប់ថាអញក្របើតែមានទៅបែបគេលែងមើលងាយដឹងអីអាទៅលើនោះទៅមាននោះគេមើលងាយជាងអ្នកក្រទៅទៀតពីចំណែនទៅទៀតយើងថាទេធ្វើអ្នកតូចបែបតែគេមិនរករឿងឯងខំធ្វើការល្អបានកើតមេភូមិនៅតែគេរករឿងអូមិនចឹងទេតែកើតឲ្យមេឃុំកើតមេឃុំនៅតែគេរករឿងអេមិនចឹងកើតមេស្រុកទៅមេស្រុកក៏គេរករឿងធំរហូតដល់ព្រះរាជាស្ដេចផែនដីនៅតែគេទើសនៅតែគេទាស់អញ្ចឹងបើយើងវាមិនបានឃើញពីអាភាពតូចទើសតូចធំទើសធំដែលថាលោកហ្នឹងគឺស្មើគ្នានឹងឯងស្មើគ្នាដោយលោកធម៌8ហ្នឹងណានោះយើងនៅក្នុងលោកហ្នឹងកុំថាឡើយមនុស្សយើងនៅដល់ព្រះអាទិត្យអត់មានអត់ចេះនិយាយអត់នៅតែគេទើសអញ្ចឹងដែរនៅតែគេទាស់នៅតែគេពេញចិត្តនៅមានអ្នកពេញចិត្តនៅមានអ្នកមិនពេញចិត្តអញ្ចឹងដែរអញ្ចឹងលោកធម៌8យ៉ាងនេះវាប្រកបវិជាវាស្មើភាពគ្នាសម្រាប់លោកហ្នឹងហើយយើងវាជាប់ចម្ពាក់នៅភាពគឺថាគេសរសើរអញគេនិន្ទាអញអត់ទេភាពនិន្ទាមានគ្រប់តែគ្នាហ្នឹងសកទេវរាជក៏មានគេនិន្ទាហ្នឹងហើយប៉ុន្តែសេចក្តីទាំងហ្នឹងវាយើងអត់មានភាពនឿយណាយជាមួយវាទេយើងអត់បានពិចារណារកសេចក្តីសុខឲ្យខ្លួនឯងហើយរកផ្លូវដើម្បីវាចាក់ទុកនឹងទេអញ្ចឹងបានតែគប្បីតែចេះនឿយណាយក្នុងរឿងបច្ចុប្បន្នហ្នឹងហើយស្គាល់វាផងថាភាពចង់បានយ៉ាងនេះយ៉ាងនោះវាកើតឡើងព្រោះតណ្ហាហើយប៉ុន្តែការបានសម្រេចនៅបំណងប្រាថ្នានោះគឺអាស្រ័យបុណ្យដែលបានសាងតែមួយយ៉ាងអត់បុណ្យស្អីក៏មិនសម្រេចអីក៏មិនសម្រេចយើងកុំគិតថាមកពីអញ្ចេះមកពីអញ្ចោះណាត្រូវដឹងថាមកពីបុណ្យណាយើងគ្រាន់តែចង់ហូបមកហូបឆ្ងាញ់មកពេលខ្លះរកមិនបានណាហើយទាំងតែអ្នកដែលគេសម្បូរបុណ្យមកហូបពីសវាលអាហ្នឹងអញ្ចឹងរឿងវាអញ្ចឹងហើយយើងកុំទៅទោមនោះសោមនោះជាមួយរឿងទាំងអស់ហ្នឹងព្រោះថាបុណ្យហ្នឹងវាសិស័កឲ្យដោយសុក្រិតគឺថាអ្នកណាអ្នកធ្វើនៅនឹងអ្នកបានហើយយើងចេះថាទេខ្ញុំមិនដែលឃើញយាយនោះគាត់ធ្វើល្អអីផងមិនក៏គាត់មានហើយខ្ញុំខំធ្វើល្អដាក់ទានរក្សាសិលមិនក៏ក្រអញ្ចេះគេដែលប្រឹងរកពីមុនគេមិនបានប្រាប់យើងទេណាហើយយើងទើបតែឃើញគេបរិបូរថ្ងៃហ្នឹងទើបតែចាប់ផ្ដើមធ្វើឥឡូវវាមិនដូចនឹងគេអាហ្នឹងអញ្ចឹងព្រះអង្គលោកឧបមាបីដូចបុគ្គលខ្លះមានទឹកដែលសន្សំមកចិត្តពេញពាងហើយថែមតែមកបោយទៅក៏វាហៀទៅអ្នកខ្លះនៅបាតពាងឯណោះចេះតែខំរែកខំដងយកមកហើយចេះតែរអ៊ូរទាំថាកាលណាផលជាទីកប់ចិត្តហ្នឹងនឹងឲ្យអានេះយើងមានសេចក្តីសង្ស័យអញ្ចឹងក្នុងអំពើបុណ្យអំពើកុសលប៉ុន្តែព្រះអង្គជាព្រះបរមសាស្តាព្រះអង្គប្រកាសសម្ដែងថា បុណ្យឯណាទោះតិចតួចក៏ដោយបុណ្យនោះរមែងមិនឥតផលឡើយរមែងតបស្នងដល់អ្នកដែលបានបំពេញនៅបុណ្យនោះពុំខានគ្រាន់តែថាកុសលទាំងឡាយក្តីអកុសលទាំងឡាយក្តីសឹកសឹងតែមានកម្លាំងស្មើដោយកម្មតែម្យ៉ាងចឹងបើកាលណាយើងនៅមានកម្មអាក្រក់នេះវាក្រាស់ក្រៃវាខ្លាំងក្លាជាងកម្មល្អដែលធ្លាប់បានធ្វើអានឹងវាត្រូវច្បាស់ណាស់ថាត្រូវតែសោយកម្មអាក្រក់នឹងមុនបើកាលណាយើងមាននៅកម្មល្អនឹងក្រាស់ក្រៃសន្សំមកខ្លាំងក្លាជាងកម្មអាក្រក់ច្បាស់ណាស់ថាយើងត្រូវសោយនៅផលដែលកើតឡើងពីកម្មល្អនឹងមុនហាក់បីដូចជាទឹកម្រែកវាត្រូវតែមានធ្ងន់មានស្រាលអញ្ចឹងបើថាទឹកផ្អែមវាធ្ងន់ជាងគឺថាវាផ្អៀងតែផ្អែមមុនហើយបើទឹកប្រៃនោះវាធ្ងន់ជាងអាហ្នឹងគឺផ្អៀងតែទឹកប្រៃហ្នឹងហើយប៉ុន្តែមនុស្សយើងក្នុងលោកនេះណាប្រៀបបីដូចមហាសមុទ្រនិងទឹកបឹងអញ្ចឹងឬក៏ថាប្រៀបបីដូចជាទឹកប្រៃនិងទឹកសាបអញ្ចឹងផែនដីនេះ 73% គ្របដណ្ដប់ដោយទឹកប្រៃគឺទឹកមហាសមុទ្រណាក្រៅពីនោះផែនដីហើយទឹកប្រភពទឹកស្អាតហ្នឹងមានប្រហែលជា 3-4% ប៉ុណ្ណឹងទេអញ្ចឹងទឹកដែលទទួលទានបាននេះជាវត្ថុកម្រយ៉ាងណាមិញឧបមាមកដូចមនុស្សយើងអញ្ចឹងណាបាបដែលសន្សំមកបីដូចមហាសមុទ្រអញ្ចឹងប៉ុន្តែកុសលដែលសន្សំមកនេះប្រៀបបីដូចទឹកសាបដែលមាននៅក្នុងចំណែកនៃផែនដីអញ្ចឹងគឺវាតិចតួចណាស់បានតិចតួចប៉ុណ្ណឹងទៅបើចិត្តតំណនេះកតេកតើទៅប៉ុន្តែប៉ុណ្ណឹងមិនមែនតែអស់ចាទេយ៉ាងរត់មិនរួចអំពីអភិសង្ខារភពនឹងទេមកមនុស្សទៅវាមនុស្សទៅខ្លះក៏បានទៅទេវលោកទៅខ្លះក៏ទៅព្រហ្មលោកទៅខ្លះទៅមារលោកខ្លះមិនបានទៅលើបែរបកមកក្រោមមានតិរិឆានមានអសុរកាយមានប្រែតមាននរុជាដើមព្រោះអីព្រោះតែខ្ជះខ្ជាយពេលវេលាដ៏តិចតួចហ្នឹងតិចតួចហ្នឹងហើយទាំងអស់នេះវាកើតឡើងពីភាពដែលយើងមិនចេះនឿយណាយអ្នកមានបញ្ញាទៅនឹកឃើញតែស្អែកអញស្លាប់ហើយអញ្ចឹងមានទ្រព្យសម្បត្តិអីខំធ្វើទានរក្សាសិលក្នុងថ្ងៃនេះហើយបើអ្នកខ្លះអត់ទេនឹកឃើញតែស្អែកអញស្លាប់ហើយនេះដើរចាយដើរផឹកស៊ីសប្បាយអស់ចិត្តហ្មងនឹកឃើញចេះវាខុសគ្នាអញ្ចឹងអានឹងអាស្រ័យអីអាស្រ័យបញ្ញានេះវាជាអ្នកកាត់ក្តីហើយវាជាអ្នកជំរុញនៅទង្វើដែលយើងបានធ្វើនឹងឲ្យប្រព្រឹត្តទៅហើយទង្វើនោះទៀតសោតវាមានខុសខ្លះវាមានត្រូវខ្លះអាស្រ័យលើបញ្ញាដែលជាបារមីធ្លាប់សន្សំមកហើយបញ្ញាជាតួបារមីមួយទៀតដែរបញ្ញាបារមីអញ្ចឹងមិនមែនចូលរូបជាតួបារមីទេណាបញ្ជាក់មិញហ្នឹងណាឈប់យល់ច្រឡំណាឈប់យល់ច្រឡំថាចូលរូបជាតួបារមីហ្នឹងមិនមែនទេបញ្ញាជាតួបារមីវិរិយៈជាតួបារមីខន្តីជាតួបារមីសច្ចៈជាតួបារមីអធិដ្ឋានមេត្តាសិលនេខមៈទាននឹងជាតួបារមីអ្នកណាធ្វើរឿងទាំង10យ៉ាងហ្នឹងអ្នកហ្នឹងសន្សំបារមីឲ្យខ្លួនឯងបារមីនេះញ៉ាំងនៅបញ្ញាដែលជាគ្រឿងរំលត់នៅតណ្ហានិងអវិជ្ជាបានហើយកាលណារលត់នៅអវិជ្ជានិងតណ្ហាហើយសេចក្តីដែលអស់ទៅសូន្យទៅនៅអាសវៈកិលេសទាំងនោះរមែងញ៉ាំងនៅញាណដ៏ល្អវិសិទ្ធគឺអាសវៈគយវិជ្ជាញាណឲ្យអស់ទៅសូន្យទៅអញ្ចឹងគឺទាំងអស់នេះអាស្រ័យលើពុទ្ធបរិស័ទខ្លួនឯងហើយថ្ងៃនេះដែលព្រះគុណាម្ចាស់ព្រះមុនីសិលវង្សាព្រះអង្គត្រូវជាសិស្សគុណរបស់ប្រសពព្រះអង្គមាននៅកតញ្ញូនេះជាធម៌ញ៉ាំងលោកនេះឲ្យប្រព្រឹត្តទៅយើងទាំងអស់គ្នានេះគុំតែមានភាពជាមនុស្សបានអល់នៅភាពជាកតញ្ញូក្នុងខ្លួនទេ ទើបអាចដឹងថាអ្នកនោះមានគុណអ្នកនោះឥតគុណអ្នកនេះជាបៃតាអ្នកនេះជាមាតាអ្នកនេះជារៀមច្បងជាមីងជាមាជាពូជាក្មួយអីណាបើអត់មានកតញ្ញូក្នុងខ្លួនទេមនុស្សច្របូកច្របល់ដោយពួកគណៈនឹងគឺថាអត់មានសក្តីកោតក្រែងគ្នាទេអញ្ចឹងបានព្រះដ៏មានភាពព្រះអង្គសម្ដែងហើយថាកតញ្ញូនេះជាធម៌ដ៏ឧត្តមឧត្តមជាធម៌ដែលញ៉ាំងនៅទេវលោកឲ្យសម្រេចជាធម៌ដែលមនុស្សកប់បីកាន់យកជាធម៌ដែលទេវតាតែងរាប់អានអញ្ចឹងព្រះអង្គមាននៅកតញ្ញូប្រគិនចំពោះប្រសពនេះដែលប្រសពជាប្រធេរៈមួយប្រកបដោយផលនៃសាមណប្រណិប័តដោយការចេះដឹងនៅព្រះបរិយ័តនិងការបាននៅការប្រណិប័តដ៏ល្អប្រពៃហ្នឹងនឹងជាអំពើមួយដែលនោះគ្រប់រូបក្នុងលោកក៏បីប្រកាន់យកកាលណាប្រកាន់យកទៅសេចក្តីល្អហ្នឹងតួនៃសេចក្តីល្អហ្នឹងផលនៃសាមណបប្រតិបត្តិទាំងអស់រមែងត្រឡប់តបស្នងសំប្រគុណដល់ព្រះគុណម្ចាស់និងញាតិញោមគ្រប់គ្នាស្រីប្រុសនឹងវិញចង់បានសុខឧត្តរតែសាងសេចក្តីល្អព្រោះសេចក្តីល្អនេះវាឲ្យនៅសេចក្តីសុខអំពីក្នុងមាសប្រាក់លុយកាក់ទាំងអស់នេះយសស័កនេះវាឲ្យតែសេចក្តីសុខនៅខាងក្រៅទេប៉ុន្តែសេចក្តីសុខខាងក្នុងពិតប្រាកដហ្នឹងវាបានមកអំពីការប្រព្រឹត្តនៅអំពើល្អតែម្យ៉ាងអញ្ចឹងបានព្រះអង្គប្រកាសសម្ដែងអំពីបញ្ចវរិយធម៌5យ៉ាងព្រោះបញ្ចវរិយធម៌ទាំងឡាយ5យ៉ាងនេះវាឲ្យទុកមកអំពីខាងក្នុងបុគ្គលដែលសម្លាប់គេរមែងភ័យខ្លាចពីខាងក្នុងមកបុគ្គលដែលលួចទ្រព្យសម្បត្តិគេរមែងភ័យខ្លាចពីខាងក្នុងមកបុគ្គលដែលប្រព្រឹត្តខុសក្នុងកាមបានតែលួចឆក់ប្លន់ប្រពន្ធកូនអ្នកដទៃនេះផិតក្បត់ស្វាមីភរិយាខ្លួនឯងនេះក៏ភ័យពីខាងក្នុងបុគ្គលដែលពោលនៅពាក្យញុះញង់ចាក់ដោតសោកសៀតឆ្កឹះឆ្កៀលជេរពេចផ្ដាសាពាក្យកុហកមុសាអានឹងក៏មានសេចក្តីភ័យព្រួយពីខាងក្នុងបុគ្គលដែលប្រព្រឹត្តនៅទឹកស្វឹងអានឹងក៏មានសេចក្តីទុក្ខសង្វឹងវង្វេងពីខាងក្នុងមកអញ្ចឹងកាលណាដែលយើងមាននៅបញ្ចវរិយធម៌5យ៉ាងនេះឲ្យដល់ខ្លួនឯងគឺយើងសន្សំទុកអំពីខាងក្នុងអញ្ចឹងទ្រព្យសម្បត្តិយោស័កលុយកាក់ពីខាងក្រៅវាគ្រាន់តែជាគ្រឿងបិទបាំងមួយផ្លែតតែគ្រឿងបន្លប់ដូចថ្នាំញៀនអញ្ចឹងมันអាចឲ្យយើងនឹងបានសោកអីស្រួលទេគឺថាត្រូវការយករឿងទាំងអស់ហ្នឹងមកបិទបាំងទុកសោកពីខាងក្នុងខ្លួនចឹងហើយម្នាក់ចេះតែនាំគ្នាវែងសវឹងសបាយហោហែអីចឹងទៅប្រព្រឹត្តទោសកំហុសហ្នឹងកាន់តែច្រើនទៅព្រោះអាហ្នឹងវាជាសេចក្តីញៀនដើម្បីយកមកបិទបាំងសេចក្តីទុកសោកពីខាងក្នុងម្ល៉េះហើយចេះតែនាំគ្នាសវឹងថានឹងជាសុខក្នុងលោកក៏តាមពិតសុខក្នុងលោកហ្នឹងគឺថាការលះបង់នៅបញ្ញវរិយធម៌ទាំងឡាយ5យ៉ាងតែគាត់ថាមាននៅបញ្ញមិនមាននៅបញ្ញវរិយធម៌ទាំងឡាយ5យ៉ាងក្នុងខ្លួនហើយមនុស្សដែលមិនធ្លាប់សំកាប់សម្លាប់អ្នកដទៃមានសេចក្តីភ័យព្រួយបារម្ភពីក្នុងចិត្តមកពីណាមនុស្សមិនធ្លាប់លួចទ្រព្យសម្បត្តិអ្នកដទៃកេងប្រវ័ញ្ចលួចឆក់ប្លន់មានសេចក្តីទុកពីខាងក្នុងមកពីណាមនុស្សមិនប្រព្រឹត្តខុសអប្រាំមិនប្រព្រឹត្តខុសក្នុងកាមេសុមិនប្រព្រឹត្តខុសក្នុងមុសាវាទមិនប្រព្រឹត្តខុសក្នុងសុរាមេរយៈអីជាដើមមានសេចក្តីព្រួយបារម្ភក្តៅក្រហាយពីខាងក្នុងមកពីណាដាក់ខ្នងដល់ខ្នើយដាក់ក្បាលដល់ខ្នើយរមែងដេកទៅជាសុខក្រោកមកវិញហើយរមែងជាសុខទៅទៀតអញ្ចឹងទៅឲ្យពុទ្ធបរិស័ទមានមិកជនទាំងអស់ក៏បីកុំច្រឡំកុំសង្ស័យថាសេចក្តីសុខត្រូវកើតឡើងពីមាសប្រាក់យោស័កបរិវារពីខាងក្រៅអានឹងមិនមែនទេគឺកើតឡើងពីសុខដែលចេញពីខាងក្នុងគឺបុគ្គលខ្លួនឯងជាអ្នកមិនប្រព្រឹត្តនៅបញ្ចវរិយធម៌អញ្ចឹងរមែងមិនមានសេចក្តីក្តៅក្រហាយក្នុងបច្ចុប្បន្នផងក្នុងបរលោកផងនេះខ្ញុំបបណ្ណាមានប៉ុណ្ណេះចូលរួមដោយសង្ខេបខ្លីក្នុងកម្មវិធីគម្រប់ខួប6ឆ្នាំដែលពុទ្ធបរិស័ទជាសិស្សគុណទាំងអស់នេះចង់ចាំមិនភ្លេចនៅវីរភាពនៅប្រកេតគុណគុណធាវុធរបស់ព្រះមហាកសប។ ដែលលោកបានលះបង់ប្រកាយព្រះអង្គមួយប្រជជនក្នុងពភ្នោះក្នុងសាសនានេះហើយបានរៀបចំនៅកម្មវិធីនឹងឲ្យក្រឹកក្រក្រែងឡើងជារៀងរាល់ឆ្នាំហើយថែមទាំងបានទិសនៅបញ្ញកុសលនេះជូនចំពោះវីរៈកងទ័ពវីរៈនគរបាលដែលបានពលីជីវិតក្នុងសមរភូមិក្នុងបព្វហេតុជាតិទឹកដីគ្រប់ចំនួនគ្រប់សម័យកាលទាំងអស់ដែលសល់នៅដីម្ដុំទឹកម្ធ្លុកទុកឲ្យយើងបានរស់នៅសាងជាតិសាងតកូលនេះជាកតញ្ញូធម៌ដ៏ឧត្តមឧត្តមដែលមនុស្សនិងទេវតារំលែងរាប់រកអញ្ចឹងដល់អំណាចនៃធម្មទាននេះផងដល់អំណាចនៃកតញ្ញូកតវេទិតាធម៌គុណនេះផងក៏សូមប្រមូលនៅបញ្ញកុសលទាំងអស់នោះប្រគេនឹងជូនចំពោះព្រះគុណាព្រះនីសីលវង្សាព្រមទាំងព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមប្រធារានុធិរៈគ្រប់ព្រះអង្គលោកជំទាវគមហាបាសកគមហាបាសិកាពុទ្ធសាសនុបត្ថម្ភព្រមទាំងអស់លោកជាមីមិកជនស្រីប្រុសទាំងអស់នោះសូមឲ្យបានសម្ប្រកបជួបប្រទះតែនឹងពុទ្ធមង្គលពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតខ្លាចទៅជាបការៈដតីឡើយយ៉ាងធម្មទេសនំទេសេសាមិរិធម្មវសេសទេសនាសម្ដែងដោយខ្ញុំប្រកាសដល់អាត្មាភាពមានប្រមាណប៉ុណ្ណេះកសន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុពុទ្ធាយោខលេតោតោសោ សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនា សូមធ្វើការប្រមាសការថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតន៍មានពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដល់ស្ដីគ្រប់ស្ដីចាស់ស្លាកត់ដែលគុំគុំនៅគ្រូព្រះគុណព្រះករុណាសូមនមស្ការថ្វាយបង្គំចំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃគ្រប់គណៈប្រទីគ្រប់សក្ការៈការនមស្ការថ្វាយបង្គំចំពោះព្រះសិរីគុណទេព្រះជាគណៈគណៈកិត្តិយសទទួលចាត់ការវត្តសម្រាប់នៅស្រែជ័យសត្ថារាមពិសការៈប្រានមស្ការថ្វាយបង្គំចំពោះព្រះបណ្ដាគុណម្ចាស់ព្រះអង្គដោយសេចក្តីរាប់អានចំពោះព្រះមេប្រយុទ្ធគឺដែលអរគុណចំពោះព្រះពុទ្ធជាតែក្រហមសាពេលោកជំទាវអញ្ញាកមហាបាសិកាពុទ្ធសាសនិកធម្មលោកជំទាវកមហាបាសិកាដែលជាអិសរាធិបតីសម័យនិទានឯកឧត្តមលោកជំទាវពុទ្ធបរិស័ទមានកជនស្រីប្រុសទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលានេះដីថ្ងៃទឹក15កើតឆ្នាំខែចេត្រឆ្នាំមមីអបស័កពុទ្ធសករាជ2570ដែលជាថ្ងៃប្រកបដោយអភិលក្ខតសម័យមង្គលដ៏ឧត្តមឧត្តមក្នុងវត្តសម្ដេចនិងខេត្តសញ្ជ័យសត្ថារាមបានប្រារព្ធនៅពិធីបុណ្យពុទ្ធាពិសេសប្រជាធំដែលកោតចុះក្នុងព្រះវិហារសិរីសុខរតនមង្គលដែលបានកសាងរួចរាល់ជាស្ថាពរក្រោមការឧបត្ថម្ភស្ទើរតែទាំងស្រុងរបស់លោកទាវចរណាភិរៈសិរីជាអគ្គមហាបាសិកាពុទ្ធសាសនិកធម្មទឹកមីនាព្រមទាំងអូនចៅប្រុសស្រីមួយលើដោយពុទ្ធបរិស័ទនិងកជនទូទាំង8ដែលនាំគ្នាជ្រះថ្លាចំពោះគុណនៃសាសនាបានគោរពកសាងនៅសម្ភមង្គលជាពិសេសកសាងនៅសម្ភសេនាសនៈទានដ៏ឧត្តមថ្លៃថ្លាចិត្តពិនិត្យគួរជាទីជ្រះថ្លានៃមហាជនច្រើន បានដូចជាស្ថាពរហើយក៏មានការសិតនៅព្រះពុទ្ធរូបដែលជាពុទ្ធចេតិយតំណាងតួអង្គនៃព្រះរាមាភិក្នុងគ្រាដែលព្រះពុទ្ធអង្គលោកតាមបទរមាននៅព្រះអនន្តធ្លាប់ទូលសួរថាបរិស័ទដ៏ច្រើនលាណាដែលព្រះរាមាភិព្រះអង្គគង់នៅតែតំណងគ្នានាកាន់យកគ្រឿងសក្ការៈទាំងឡាយបានមកក្រាបថ្វាយបង្គំចំពោះព្រះចិត្តនាជាធម្មតាដោយសក្ការៈបូជាហើយក៏ក្រាបថ្វាយបង្គំអង្គុយស្ដាប់នៅព្រះធម៌ដែលចេញពីពុទ្ធអង្គរបស់ព្រះរាមាភិប៉ុន្តែក្រោយពេលព្រះរាមាភិព្រះអង្គមិនគង់នៅបរិស័ទទាំងឡាយតែងតែមានសេចក្តីសោកសៅព្រោះមិនបានចូលចិត្តនៅព្រះចិត្តនាហើយបានបូជានៅគ្រឿងសក្ការៈទាំងឡាយដូច្នេះហើយតែខ្ញុំព្រះអង្គក៏បីធ្វើដូច្នេះតែនៅព្រះអង្គពិចារណាអំពីពុទ្ធពីបុរាណកាលណាដែលព្រះរាមាភិគង់បទរមានឡើយអង្គមិនទាន់មានពុទ្ធិអនុញ្ញាតឲ្យកសាងនៅពុទ្ធរូបស្នងព្រះអង្គទេព្រះអង្គមិនទាន់ពុទ្ធិអនុញ្ញាតឲ្យទេនិងព្រះអង្គពិចារណាឃើញថាវត្ថុដែលតំណាងនៅអង្គនៃព្រះចិនស្រីមានតែមហាពោធិព្រឹក្សដែលព្រះអង្គបានត្រាស់ដឹងបានព្រះអង្គត្រាស់ប្រកបជាមួយព្រះអនន្តលាអនន្តអ្នកចូលរកនៅគូចពោធិព្រឹក្សយកមកដាំហើយឲ្យបរិស័ទទាំងឡាយធ្វើការបូជាចំពោះពោធិព្រឹក្សនោះចាស់ហាក់បីដូចជាបានបូជាចំពោះតថាគតអញ្ចឹងដែរព្រះអនន្តពឹងព្រះមហាមោគលានឲ្យទៅអារាធនាពូជពងពីពុទ្ធគយាព្រះមោគលានទទួលភារកិច្ចนั้นដោយរិទ្ធបាត់ខ្លួនពីវត្តជាប្រពន្ធទៅបដិសន្ធិដ្ឋាននៅនឹងក្រោមមហាពោធិព្រឹក្សនៃស្រុកពយាត្រង់ទីដែលព្រះរាមាភិព្រះអង្គបានត្រាស់ដឹងក៏ធ្វើបដិសិនហើយលើនៅសំដីក្រមប្រពូមួយប្រពធ្លាក់ចំពីមេចូលមកកាន់សំដីនឹងថាព្រះមោគលាក៏បាក់ពីទីនោះមកបដិសន្ធិដ្ឋានមកប្រកាសខ្លួននៅវត្តជាប្រពន្ធវិញក៏ប្រគល់ប្រពូនឹងទៅឲ្យព្រះអនន្តព្រះអនន្តលោកនឹកឃើញថាអនាថបណ្ឌិកសិទ្ធិជាអ្នកមានសទ្ធាកសាងនៅវត្តជាប្រពន្ធនេះឡើងចឹងប្រគល់កិច្ចការងារតាមប្រពោធិព្រឹក្សហ្នឹងឲ្យអនាថបណ្ឌិកសិទ្ធិហ្នឹងអនាថបណ្ឌិកសិទ្ធិធ្វើផើងពីនេះហើយដាក់ដីដាក់ជីអីក៏ដាក់នៅប្រពោធិព្រឹក្សហ្នឹងដល់អំណាចរិទ្ធរបស់ព្រះបុគ្គលិក៏ដល់អំណាចនៃអភិនិហារបស់មហាពោធិព្រឹក្សផងគោហ្នឹងក៏ដុះមួយរំពេចហ្នឹងមិនបានរងចាំហើយយូរខែថ្ងៃទេប៉ុន្តែអនាថបណ្ឌិកសិទ្ធិលោកគិតថាបីបត្តលោកជាអ្នកមានសទ្ធាកសាងទិញដីវត្តចេតគុណកសាងសេនាសនៈទានកសាងប្រព័ន្ធប្រកបកសាងព្រះវិហារសង្ឃាវត្តអីក៏ពិតមែនហើយប៉ុន្តែកិច្ចការងារដែលជាអ្នកចាត់ចែងក្នុងកិច្ចការងារឲ្យមានការទៅអារាធនាពូជពោធិព្រឹក្សអីលើព្រះអនន្តទេអញ្ចឹងក៏ប្រគល់ភារកិច្ចហ្នឹងទេពួកព្រះអនន្តព្រះអនន្តលោកបានរតនាពោធិព្រឹក្សដែលបានក្បែរប្រគល់ប្រកបរបស់ព្រះរាមាភិពោនឹងក៏ព្រាមឲ្យពេញហ្នឹងក្រោយមកព្រះរាមាភិព្រះអង្គចូលទៅគង់និរោធសមាបត្តិហើយពុទ្ធបរិស័ទទាំងឡាយក៏ក្រាបប្រតិបត្តិកាលណាដែលព្រះរាមាភិព្រះអង្គមិននៅអង្គមបឋមនៅនឹងវត្តតែទៅនាំគ្នានាទៅធ្វើសក្ការៈបូជាជាមួយនឹងមហាពោធិព្រឹក្សហ្នឹងប៉ុន្តែក្រោយពីសម័យដែលព្រះរាមាភិព្រះអង្គព្រះនិព្វានទៅព្រះអង្គបានប្រកាសអំពីគ្រឿងសារណដ្ឋាន5យ៉ាងដែលតំណាងឲ្យតួអង្គនៃព្រះវិចិត្រវីបានន័យថាពេលដែលព្រះអង្គនៅពធរមាននៅឡើយព្រះអង្គពុទ្ធិនុញ្ញាតតែមហាពោធិព្រឹក្សមួយទេឲ្យជាតំណាងនៃព្រះពុទ្ធអង្គតើប៉ុន្តែក្រោយពីព្រះអង្គចូលកាន់បរិនិព្វានទៅព្រះអង្គមុននឹងព្រះអង្គបរិនិព្វានព្រះអង្គប្រកាសសម្ដែងថាអំពីអស់ពីថាគាត់ទៅវត្ថុ5យ៉ាង ជាទីគួរដល់កម្ពុជាជំនួសតថាគតមានមហាពោធិព្រឹក្សនេះមួយបរិភោគចេតិយបានដល់លើវត្ថុដែលព្រះនិព្វានព្រះអង្គប្រើប្រាស់សង្ឃាតីបានបរិស្តាជាមួយនឹងពោធិព្រឹក្សនឹងមួយទៀតគឺបច្ចេតិយដែលសម្រាប់បង្កប់នៅព្រះអធិធាតុរបស់ព្រះនិព្វានឬក៏បង្កប់នៅព្រះសារីរិកធាតុទី3គឺព្រះសារីរិកធាតុផ្ទាល់ទី4គឺព្រះធម៌84000ធម្មខណ្ឌដែលជាធម្មចេតិយហ្នឹងតំណាងឲ្យព្រះនិព្វានដែរទី5គឺព្រះអង្គបានត្រាស់អនុញ្ញាតពុទ្ធានុញ្ញាតឲ្យបរិស័ទអាចកសាងនៅពុទ្ធរូបស្នងព្រះអង្គហើយអញ្ចឹងគឺដែលយើងបានកសាងព្រះវិហារនេះជាសង្ឃសេនាសនៈហើយយើងក៏មិនភ្លេចពីការកសាងនៅព្រះពុទ្ធរូបសម្រាប់បង្កប់ទុកក្នុងរោងអបសពនេះទេអញ្ចឹងការកសាងនៅពុទ្ធរូបនេះមិនមែនជារឿងដែលយើងទៅតែចាប់ដើមធ្វើឥឡូវទេសូម្បីតែក្រោយពីព្រះអង្គទ្រង់ព្រះឧទានបានជាង100ឆ្នាំព្រះអរហន្តមួយអង្គលោកចាប់បានធ្វើពុទ្ធរូបនឹងមុនគេដើម្បីឲ្យបរិស័ទបានគោរពបូជាប៉ុន្តែក្រោយមកទៀតបានព្រះនិត្តសេប្រទេសដែលព្រះអង្គក្រោយពីចាន់នៅស្វាត់មលិនដល់នៅវាទៈរបស់ស្វាត់មលិនចាប់សពគ្រប់ហើយស្វាត់មលិនជាអ្នកមានទិដ្ឋិខុសត្រឡប់ប្រែមកជ្រះថ្លាក្នុងសាសនាវិញពេលនោះព្រះនិត្តសេប្រទេសព្រះអង្គមាននៅព្រះបំណងចង់កសាងនៅពុទ្ធរូបដូចយើងនៅកំពុងកសាងពេលនោះដែរអញ្ចឹងអង្គមាននៅពុទ្ធបំណងចង់កសាងប៉ុន្តែលោកចង់បានវត្ថុដែលពិសេសសម្រាប់កសាងចំពោះពុទ្ធរូបស្នងព្រះអង្គគឺរឿងហ្នឹងជ្រាបដល់សកទេវរាសកទេវរាបានប្រើឲ្យវិសកម្មទេវបុត្រអធិស្ឋានប្រើឲ្យមេតល័យទេវបុត្រទៅនាំយកខែមនីជោតពីភ្នំវេបុលមកដើម្បីបានឲ្យបុគ្គលដល់ព្រះនិព្វានដើម្បីចាត់ចែងក្នុងការឆ្លាក់នៅពុទ្ធរូបស្នងព្រះអង្គប៉ុន្តែដោយការមនីជោតនេះការបានប្រកបជាពុទ្ធចក្រពត្តិគឺពួកបង្គាន់តែជាអ្នករក្សានៅរតនសម្បត្តិក្នុងភ្នំវេបុលហ្នឹងបានបុគ្គលកែវមនីជោតហ្នឹងឲ្យដល់មេតល័យទេវសារថីនេះទេគឺមេតល័យទេវសារថីមកទូលដំណឹងហ្នឹងដល់សកទេវរាវិញគឺសកទេវរាធ្វើដំណើរឲ្យមេតល័យទេវបុត្រទៅផ្ទាល់ព្រះអង្គសួរពីហេតុដែលពួកបង្គាន់ហ្នឹងបានបុគ្គលកែវមនីជោតហ្នឹងចំពោះសកទេវរាពេលពួកបង្គាន់ថាបបិទ្ធព្រះសម្មាទេកែវមនីជោតនេះកើតប្រកបចំពោះស្ដេចចក្រពត្តិពួកខ្ញុំហ្នឹងជាអ្នករក្សាសម្បត្តិហ្នឹងមិនហ៊ានប្រគល់កែវហ្នឹងទៅឲ្យនរណាទេបើកាលណាស្ដេចចក្រពត្តិកើតបានក្នុងលោកពួកបង្គាន់មិនមានកែវមនីជោតហ្នឹងទៅប្រគល់ជូនស្ដេចចក្រពត្តិទេម្លោះសំពួកយើងនឹងបែកក្បាលជា7ភាគដាច់ពូជប្រព័ន្ធហើយសកទេវរាជារឿងហ្នឹងក៏យកអធិស្ឋាននេះស្ដាប់សួរថាតើមាននៅកែវណាដែលល្អបន្ទាប់ពីកែវហ្នឹងទេបានពួកប្រព័ន្ធទូលតែសកទេវរាថាមានកែវមួយទៀតដែលល្អបន្ទាប់ពីហ្នឹងគឺកែវមរកតកែវមរកតនៅក្នុងបាតភ្នំវាបុលហ្នឹងគឺនាំសកទេវរាទៅយកហើយបុគ្គលទៅព្រះនិព្វានប្រទេសព្រះនិព្វានឲ្យជាងនៅមនុស្សលោកហ្នឹងបាត់ឆ្លាក់ប៉ុន្តែដោយអំណាចកែវពិសេសពលាកនៅខាងមនុស្សយើងអាចបាត់ឆ្លាក់នៅកែវនឹងបានទេវាសុភាពរិនគឺព្រះនិព្វានបុគ្គលកែវហ្នឹងទៅសកទេវរាសកទេវរាដឹងរឿងហ្នឹងជាឲ្យវិសកម្មទេវបុត្រជាអ្នកបាត់ឆ្លាក់កែវនឹងផ្ទាល់ហើយក្រោយមកក៏ប្រគេនចំពោះព្រះនិព្វានព្រះនិព្វានដឹងថាវិសកម្មទេវបុត្រធ្លាប់ជួបធ្លាប់ឃើញអំពីមហាពុរិសលក្ខណៈរបស់មហាបុរសជាព្រះសត្យយុពុទ្ធហ្នឹងក៏សម្គាល់សេចក្តីជ្រះថ្លាថាពុទ្ធរូបដែលកសាងចេញពីកែវមរកតនេះមានសភាពស្អាតល្អហាក់បីដូចជាព្រះនិព្វានអញ្ចឹងគឺព្រះអង្គលើកឃើញរឿងជ្រះថ្លាយ៉ាងហ្នឹងបានចាប់ផ្ដើមប្ររពធ្វើនៅបុណ្យពុទ្ធាពិសេសដែរមុនគេបង្អស់ក្នុងលោកហ្នឹងហើយបុណ្យដែលព្រះនិព្វាន ដឹកនាំជាពុទ្ធបរិស័ទធ្វើទៅមិនមែនធ្វើមួយយប់មួយថ្ងៃអីដូចយើងសប្តាហ៍ទេធ្វើដល់តែ7ឆ្នាំ7ខែទៀត2ថ្ងៃទៀតអញ្ចឹងបុណ្យហ្នឹងធ្វើដល់7ឆ្នាំ7ខែ7ថ្ងៃលោកលាជ្រះថ្លាមួយនឹងពុទ្ធគុណនឹងមែនតើនាំគ្នាទៅអត់ដាច់ទេ7ឆ្នាំ7ខែ7ថ្ងៃនាំគ្នាបូជាឲ្យគ្រឿងសក្ការៈផ្សេងផ្សេងរាប់ចំនួនមិនបានទេយើងគិតមើលបុណ្យតែមួយថ្ងៃចំណាយអស់ប្រមាណទៅតម្រង់ដល់7ឆ្នាំ7ខែ7ថ្ងៃគឺថាបរិស័ទនេះជ្រះថ្លាចិត្តមែនតើទៅអញ្ចឹងបានអ្នកប្រាជ្ញខ្មែរយើងនិយាយតែកសាងនៅព្រះពុទ្ធរូបរួចហើយលោកដឹងឧបាយដើម្បីធ្វើសទ្ធារបស់បរិស័ទដែលជាម្ចាស់សទ្ធាហ្នឹងឲ្យមាំទាំឡើងព្រោះយើងសប្តាហ៍នេះសទ្ធាមិនសូវជាមុតមាំអីដូចបរិស័ទពី1000 2000ឆ្នាំមុនទេដែលមានភាពឆក់ល្វែងអញ្ចឹងហើយក៏តែមានពិធីណាដែលរំយោលនៅលោអារម្មណ៍ឲ្យចេញពីហត្ថយៈគឺបេះដូងហ្នឹងមានភាពប្រកបវិជាហើយទៅញ៉ាំស្ដីចាស់ខ្លាំងហ្នឹងឲ្យកាត់កែងទើបលោកនឹកឃើញឧបាយក្នុងការធ្វើបុណ្យពុទ្ធាពិសេសហ្នឹងដែរព្រោះច្បាស់ណាស់ថាបរិស័ទយើងសប្តាហ៍ថ្ងៃនេះមានធនធានទៅឲ្យជាងកសាងព្រះពុទ្ធរូបពីថ្មពីស្ពាន់ពីលោហៈឬរតនវត្ថុផ្សេងផ្សេងទេកាលណាឲ្យជាងធ្វើហើយហើយមិនសូវជាអីប្រហែលទេដល់តែបានអាចារ្យនឹងដឹកនាំឬប្រសង់ដឹកនាំធ្វើបុណ្យពុទ្ធាពិសេសហើយបាននៅឃើញនោះនាំគ្នាចទឹកចតោចទឹកចតោទៅព្រោះអីព្រោះតែមានណាវិធីសាស្ត្រក្នុងការរំយោលឲ្យយើងមានសទ្ធាខ្មែរយើងក៏ចឹងដែរសប្តាហ៍នេះឃើញថាពុទ្ធរូបអីគេធ្វើតាមផ្លូវតាមថ្នល់អីដាក់អីហ្នឹងមិនសូវជានាំគ្នាឲ្យធ្វើអីទេប៉ុន្តែដល់តែបានធ្វើបុណ្យពុទ្ធាពិសេសអីហើយរំកអីត្រឹមត្រូវនឹងគឺថានាំគ្នាទៅគោរពបូជាហើយអញ្ចឹងគឺថាឧបាយរបស់លោកហ្នឹងគឺលោកធ្វើឲ្យយើងមានសទ្ធាហ្នឹងតាំងតែកាយនេះព្រោះបុណ្យទាំងឡាយកើតឡើងអាស្រ័យសទ្ធាតែម្យ៉ាងហ្នឹងមិនមែនកើតឡើងដោយអាស្រ័យការចំណាយទៅប៉ុណ្ណាច្រើនមហាសាលប៉ុណ្ណាទេមិនទេគឺអាស្រ័យលើគុណជាមួយនឹងសទ្ធាបើអត់មានសទ្ធាអត់អញ្ចឹងបានអង្គលោកដែលបានកសាងនៅព្រះវិហារកសាងនៅព្រះពុទ្ធរូបនេះកុំភ្លេចបញ្ចេញនៅសទ្ធាគឺសតិសមនោះជ្រះថ្លាជាមួយគុណដែលខ្លួនឯងបានធ្វើហ្នឹងបើកាលណាមិនទេអាហ្នឹងវាខាតព្រោះលុយកាក់ប្រាក់នេះទាំងអស់វាកើតឡើងសម្រាប់មនុស្សចាយនេះធម្មតាហើយមិនចាយជាមួយបុណ្យកុសលក៏គង់តែចាយជាមួយការប្រដាប់តាក់តែងរាងកាយដូចជាបណ្ដាធ្លាប់លើកកើតនៅគាត់រៀនគាត់ទេពធីតារាមលើណាហើយគាត់ទេពធីតារាមពីបញ្ហាថាលោកមានមុខធំជាងបាតដៃតែលៀបតែមិនចេះធ្វើមិនចេះគ្រប់ហ្នឹងថារឿងទាំងអស់ហ្នឹងវាដូចចឹងចឹងលើកាក់ប្រាក់នេះទាំងអស់ហ្នឹងគឺថាបើយើងមិនចាយជាមួយនឹងការបំពេញទានធ្វើកុសលនេះគង់តែអស់ជាមួយនឹងរឿងដែលមិនមានសារៈបែរថាមិនមានក្លឹមដែលថាមិនមានក្លឹមហ្នឹងវាជាទឹកបបោមាត់យើងចឹងខំវាខំស្អាតស្អាតវាដល់តែវាស្លាប់ទៅវាសល់ក្លឹមអីឈើស្លាប់អាចសល់ក្លឹមរបស់យើងនោះស្លាប់អត់ទេតែភ្លើងជ្រុលហ្នឹងអត់តែតែអត់បើភ្លើងស្ទើរទៅសល់តែងល់នឹងដូចបដោខ្លោចអញ្ចឹងមិនដែរបើសិនតែភ្លើងជ្រុលហើយតិចទីអស់តែរកក្លឹមនឹងឃើញទៀតអស់គេដឹកល្មមសល់ឈុំដឹកឲ្យគេបង្កាត់ភ្លើងរំបំបានងាឬក៏ចម្អិននេះចម្អិនបំបានមនុស្សយើងក៏អត់ក្លឹមអត់សារៈដែរទេអញ្ចឹងហើយបានសារៈរបស់មនុស្សនៅលើសទ្ធាសទ្ធាហ្នឹងមិនមែនរឿងធម្មតាទេជារឿងដែលព្រះបរិភាពព្រះអង្គហៅថាជាអរិយទ្រព្យទៅទៀតសទ្ធាក្នុងអរិយទ្រព្យទាំង7សទ្ធាហ្នឹងគឺជាអរិយទ្រព្យទី1ដែលមនុស្សក៏បីមានសទ្ធាមានសត្តៈមានចាគៈមានអរិយអតបៈអីហ្នឹងអញ្ចឹងគឺធំនៅសទ្ធាយើង សទ្ធានឹងណាំប្រយោជន៍ឲ្យសម្រាប់ដូចព្រះវិហារហ្នឹងសុខសុខមិនកើតទេពុទ្ធបដិមាហ្នឹងមិនសុខសុខកើតទេបើសទ្ធាមានអីមកតែកើតអញ្ចឹងគឺសទ្ធាហ្នឹងមានអានិសង្សអាសទ្ធាហ្នឹងមិនមែនគ្រាន់តែញ៉ាំប្រយោជន៍ក្នុងលោកយៈសម្បត្តិហ្នឹងឲ្យសម្រាប់ទេសទ្ធាញ៉ាំលោកបដិសម្បត្តិឲ្យសម្រាប់ទៅទៀតអញ្ចឹងដែលអស់លោកអគ្គមហាបាសកមហាបាសិកាពុទ្ធសាសនាប្រធមបានមានសទ្ធាកសាងនេះគឺជាអ្នកកសាងនៅអរិយសម្បត្តិទុកក្នុងបរិលោកដែរក្នុងបរិលោកដែរអញ្ចឹងគឺពិធីបុណ្យពុទ្ធាពិសេសហ្នឹងលោកដោយអាស្រ័យគុណទាំង3របស់ព្រះរាមាពុទ្ធមានវិសុទ្ធិគុណករណាគុណបញ្ញាគុណតែព្រះរាមាពុទ្ធព្រះអង្គមានបានយើងរលឹកដល់គុណទាំង3ហ្នឹងប្ររពកម្មយកដល់បុណ្យពុទ្ធាពិសេសហ្នឹងដែរហើយបុណ្យពុទ្ធាពិសេសហ្នឹងគឺដើម្បីញ៉ាំងសទ្ធារបស់យើងជាបរិស័ទជាម្ចាស់ទានហ្នឹងឲ្យកាន់តែមានសទ្ធាក្រៃលែងផងថែមតែញ៉ាំងបរិស័ទដែលលោកមានសទ្ធាតិចៗឬក៏អត់ឱកាសក្នុងការបញ្ចេញសទ្ធាលោកបានមានឱកាសក្នុងការបញ្ចេញសទ្ធាដែររួមជាមួយគ្នាតែអញ្ចឹងអនាគតជាតិមិនត្រឹមតែបរិបូរណ៍ដល់ដីជះទេថែមតែបរិបូរណ៍ដល់យកសម្បត្តិប្រកបដោយបរិវារសម្បត្តិទៅទៀតចឹងលោកអ្នកកើតមកក្នុងលោកហ្នឹងមិននៅតែឯងបានទៅទេក្នុងសង្សារវដ្តហ្នឹងត្រូវការគ្នាគ្នាចឹងគ្នាគ្នាហ្នឹងគឺអីគឺបរិវារសម្បត្តិបរិវារសម្បត្តិកើតឲ្យការកសាងបុណ្យរួមគ្នាតែការកសាងបុណ្យរួមគ្នាហ្នឹងអាស្រ័យសទ្ធាជាដើមទុនចឹងបានអង្គលោកបានកសាងនៅពុទ្ធរូបហើយឈ្មោះបច្ចៈបានកសាងតែជាហើយប៉ុន្តែតែជាហ្នឹងដើម្បីញ៉ាំងតែជាវិទ្យាដែលកើតឡើងពីបុណ្យហ្នឹងឲ្យកាន់តែក្រាស់ក្រៃទៅបុរាណអាចារ្យយើងក៏ដូចតែមិនមានបុណ្យពុទ្ធាពិសេសហ្នឹងដែរអញ្ចឹងតែបុណ្យពុទ្ធាពិសេសហ្នឹងធ្វើដើម្បីឲ្យញ៉ាំងសទ្ធាទេយើងក៏សម្គាល់ថាពុទ្ធរូបបានពុទ្ធាពិសេសហើយបានបកកែមិនទាន់ពុទ្ធាពិសេសហើយមិនបកកែទេអ្នកធ្វើព្រះក៏តែបានពុទ្ធាពិសេសហើយបានបុណ្យមិនបានពុទ្ធាពិសេសហើយមិនបានបុណ្យទេថាមិនចឹងទេតាមពិតណាក៏បច្ចេកណាបានបុណ្យតាំងពីខាងដើមមកម្លេះគ្រាន់តែមានចិត្តចង់សាងហ្នឹងក៏បានបុណ្យស្រេចដែរមិនចំណាក់ចេតនាពេលដែលសាងស្រេចរួចស្រេចបាត់ហ្នឹងគឺថាបានបុណ្យម្ដងទៀតស្រេចបាត់ទៅហើយប៉ុន្តែពុទ្ធាពិសេសធ្វើដើម្បីដាស់នៅអបរចេតនាខាងចុងមួយទៀតឲ្យរឹងរឹតដែរក្រាស់ក្រៃឡើងចឹងដើម្បីជាការចាំទុកព្រោះមនុស្សយើងក៏មិនមានរឿងដែលគេជួយបញ្ញាជួយដាស់សតិអារម្មណ៍ទេគឺតែមិនសូវជាចាំមកទេដល់បានធ្វើបុណ្យអីទៅព្រេងមានពិធីការរៀបចំដឹកនាំដោយលោកអាចារ្យដឹកនាំដោយសង្ឃដែលលោកបានចេះដឹងគួរច្បាប់ក្នុងកិច្ចការងារអស់ហ្នឹងទៅអស់ណាក៏ទេតែផ្នែកទៅដល់ជើងថាអូអញក៏បានធ្វើបុណ្យកសាងនៅពុទ្ធរូបហើយអញបានកសាងនៅពុទ្ធរូបហើយបានធ្វើបុណ្យពុទ្ធាពិសេសដល់អធិដ្ឋានទៅទៀតផងអញ្ចឹងសទ្ធាហ្នឹងគឺការឡើងរហូតនៅតាមហ្នឹងហើយបុណ្យហ្នឹងគឺថានឹកឃើញម្ដងគឺបានបុណ្យម្ដងមិនមែនថាធ្វើម្ដងហ្នឹងហើយទេមិនមែនទេបុណ្យទាំងអស់គឺថាងាយណាស់ឲ្យតែនឹកឃើញបុណ្យដែលធ្លាប់ធ្វើហ្នឹងគ្រាន់តែនឹកឃើញគឺថាជ្រះថ្លាត្រេកអរបុណ្យហ្នឹងវាចម្រើនងាយស្រួលតាមណាបុណ្យនោះបើគាត់មនុស្សយើងមិនសូវចាប់អារម្មណ៍ដូចធ្វើបាបទេធ្វើបាបហើយនឹងធ្វើបុណ្យដូចគ្នាធ្វើបុណ្យកាលណាយើងនឹកឃើញសេចក្តីល្អដែលធ្លាប់ធ្វើម្ដងតែសេចក្តីល្អនោះចម្រើនជាកុសលម្ដងបើកាលណាយើងនឹកឃើញធ្វើបាបដែលធ្លាប់ធ្វើអកុសលនោះវាចម្រើនម្ដងដល់បន្ទើយអញ្ចឹងរហូតមិនចេះចាប់ទេអញ្ចឹងបានព្រះវិទ្យាព្រះអង្គកុំឲ្យមើលងាយធ្វើបាបតែទួចថាជាបាបដែលមិនគួរខ្លាចទៅដោយសារតែបាបតែទួចហ្នឹងក៏ពិតដែរប៉ុន្តែនឹកឃើញទេណាវាកើតមកទៀតបើអញ្ចឹងបានព្រះអង្គមិនឲ្យមើលងាយថាបាបតូចហ្នឹងក៏ធំដែរបុណ្យតិចតួចព្រះអង្គក៏មិនឲ្យមើលងាយដែរបានព្រះអង្គការសម្ដែងថាបុណ្យមិនធ្វើជាកុសលឯណាតិចតួចមិនតិចផលមិនមានដែរព្រះអង្គការសម្ដែងព្រោះព្រះអង្គសម្គាល់ថាបុណ្យនឹកឃើញពីសទ្ធានឹងមានទេណាអនុសង្ឃកើតទេហើយអ្នកដែលបានកសាងនៅពុទ្ធរូបនេះគឺតែជះគុំគួរម្ដងណាចេះទៅមកទៅប្រកបដោយលក្ខណៈបើស្ត្រីប្រកបដោយបញ្ចកិច្ចកល្យាណីទៅក៏បុរសប្រកបដោយមហាលក្ខណៈដ៏អផ្សារជាមនុស្សមិនជាប់ពាក់ ដែលលុបក្នុងអំណាចបរិសុទ្ធស្ត្រីជាអ្នកប្រកបដោយតែជាអ្នកដើម្បីឈ្នះនៅព្រះរាជាការចោលការមនុស្សការទឹកការភ្លើងការខ្យល់ការរោគការបិសាចការយៈការសត្វការអ្នកខត្តរិកាអំណាចតែជានៃការកសាងពុទ្ធរូបណាមានតែជាអញ្ចឹងព្រះរាជាការក៏មិនបៀតបៀនយើងបានមនុស្សការក៏បៀតបៀនយើងមិនបានអាចមនុស្សការក៏មិនហ៊ានបៀតបៀនយើងចោលការក៏មិនហ៊ានបៀតបៀនយើងរោគការក៏មិនហ៊ានបៀតបៀនយើងណាសត្វការអ្នកខត្តរិកាបិសាចការយៈការគឺសត្វសឹងតែមិនហ៊ានបៀតបៀនយើងទាំងអស់ព្រោះអីព្រោះអាស្រ័យនៅតែជាតែការឡើងពីការកសាងនៅពុទ្ធរូបហើយបានធ្វើបុណ្យពុទ្ធិពិសេសដូចថ្ងៃនេះអញ្ចឹងខ្ញុំកាលាចូលរួមប្រគេនផ្លៃគេផ្លៃដែលបានអស់លោកជាពុទ្ធបរិស័ទរួមដោយឯកឧត្តមលោកជំទាវត្រូវជាបុត្រមានឯកឧត្តមអនុជាមានជាការរងកងសកម្មអមេរិកការដែលក៏ដាក់រកណាជាការកងវិស្វកម្មដែលតែចូលផ្សាយជាបទប្រសាយ៉ាងណាជាបទប្រសាបានកសាងដល់ទៅមកគូដែរអត់នៅមុខព្រះវិហារហ្នឹងហើយលោកទាវទីប្រទេសលោកទាវបានទីលោកទាវប្រហែលអ្នកដែលកសាងបានគ្នាអ្នកមួយអ្នកមួយជុំវិញព្រះវិហារហ្នឹងដែរហើយបានកសាងនៅពុទ្ធគំនូក្នុងព្រះវិហារទៀតហើយប្រដាប់ប្រដាច្រើនមុខច្រើនបែបទៀតណាសិតតែជាអ្នកបានសេចក្ដីបុណ្យកុសលហើយសេចក្ដីបុណ្យកុសលឲ្យដល់ហើយដល់អង្គជាទៅកាន់ទេវលោកនឹងធ្វើហ្នឹងធ្វើដង្ហែគ្នាទៅកាន់ទីសុខហើយបើគេនាំគ្នាទៅប្រព្រឹត្តនៅការកាប់សម្លាប់លួចឆក់ប្លន់ការពេញប្របាញ់បោកប្រាស់អស់គ្រប់ខុសព្រឹត្តខុសក្នុងការទៅប្រពន្ធកូនដទៃអាហ្នឹងគេដង្ហែទាំងអង្គគ្នាទៅកាន់អបាយភូមិហើយប៉ុន្តែដែលនាំគ្នាបានកសាងនៅគឺជាប្រយោជន៍នេះគឺថាជាសាធារណទានជាទានដើម្បីឲ្យផលប្រយោជន៍ក្នុងគេប្រឡូកនឹងវិធាននឹងហើយមួយប្រាសាទនៅតាវតឹងខុសមួយស្រាប់ដែរចាំតែអស់អាយុសង្ខារពីមនុស្សនេះទៅតាមណាអាហ្នឹងមានទីលំនៅប្រកបជារឿងហ្នឹងមិនមែនរឿងលេងទេមានទេវតាមួយហ្នឹងគាត់មកជាគាត់ហ្នឹងបានទៅទានទៅបានកសាងអីទេគាត់សាងសិលដល់តែការទេវតាគាត់មានកន្លែងនៅសម្បត្តិទេវតាគាត់អត់មានកន្លែងនៅទៅមកប្រកបគេទៅនេះប្រកបគេចែកតាមទៅដល់សៅតាមជ្រៃមកដែរបានសកាត់ទេវតាត្រាស់ឯងទៅនៅក្នុងទៅហើយយើងបានកសាងនៅរោងអបោសុតសិទ្ធិលោកទាអសនៈធ្វើប៉ុណ្ណាជុំមានតាណាកតធ្វើវិធានមានតាណាកតធ្វើវត្តដែរនៅណាហើយបានកសាងអស់គ្នានៅសិទ្ធិសំនៅភាសាវិមាននៅក្នុងទេវលោកទុកស្រេចបើទោះតែជាតិមកមិនកើតក្នុងទេវលោកមកត្រឡប់មកកើតជាមនុស្សលោកវិញក៏កើតក្នុងប្រកបឧបតោសជាកើតមកមានផ្ទះមានសម្បែងធំស្ដុំស្កាយស្រាយើងអ្នកខ្លះរត់ទៅរោងគោកើតគឺបាត់កើតកណ្ដាលព្រៃបាត់កើតកណ្ដាលទីបាត់កើតលើលមកអ្នកខ្លះដល់ពេទ្យហើយមិនដល់ពេទ្យទេកើតលើឥដ្ឋពេទ្យនឹងទៅទៀតដោយសារតែคนសេចសាច់ហ្នឹងមិនលើចែកតាមទេអ្នកខ្លះតាណាមិនកើតទេបន្ទាប់ពីលើផ្ទះខ្លួនឯងកើតទៅមកអ្នកខ្លះអត់គេយកកន្លែងត្រឹមត្រូវកើតអត់កើតម្ដាយឈឺផ្ទៃលើក្រែពេទ្យហើយមិនកើតអញ្ចឹងពេទ្យក៏ខំដែរដល់យើងឯងដល់កើតទៅដើរទៅជុំពីជុំបានតែចង់ដើរដល់ទៅរោកើតទឹកទៅដល់ទៅរោអាកូនសាច់សាច់ហ្នឹងតែមិនមែនលើស្រួលទេអ្នកខ្លះដល់ផ្ទះស្រួលពួនអត់កើតទៅពេទ្យអត់កើតដល់ពេទ្យបាត់លើល្មមតាមទៅអត់កើតកណ្ដាលដល់នេះទេនឹងរឿងកម្មសាច់សាច់អនុញ្ញាតមិនរឿងចៃដន្យទេកូនស្រីកូនស្រីអីណាក៏កម្មសាច់សាច់អត់កើតមករឿងជំរឿនមិនកើតអញ្ចឹងដោយព្រះបរមពោធិសត្វអញ្ចឹងណាវាមានពីកតោខាងវេដាក៏ស្ដេចខាងបេដាក៏ស្ដេចជាខត្តយៈជាទៅទៀតប៉ុន្តែអត់កើតក្នុងវគ្គបរិយាទេកើតក្នុងជាលោកវិនីដាព្រៃប្រសាអីប្រសាបុណ្យសេះសាប៉ុន្តែដល់ដំណាក់បរមពោធិសត្វទៅកើតក្នុងកណ្ដាលព្រៃរត់សកាត់ទេវរាជមហាព្រហ្មយកស្បែកមាសស្បែកប្រាក់ទៅក្រងមិនឲ្យមានបលាក់បាយមន្ទិលអីទេហ្នឹងឬបុណ្យសេះសាយើងមើលគ្រប់គ្នា អ្នកខ្លះគ្រាន់តែជាប់ចាក់ពណ៌តាំងពណ៌ភ្លាមម្ដាយទុកមានជីវភាពមិនល្អប្រសើរស្រាប់ទៅល្អប្រសើរមកពេចដល់ខែកើតទៅទើបផ្ទះបាយប៉ុណ្ណានៅកើតសម្រាប់កូនស្រីបាយកូនកើតមកទៅផ្ទះធំទៅអ្នកខ្លះម្ដាយពុកមានសុខសុខគាត់តាំងផ្ទៃព្រឹកតែទៅផ្ទះខ្លួនតអេណាគេសោយទុកកើតមកបានប៉ុន្តែដល់ហ្នឹងមិនរឿងទេសោយទេឬក៏រឿងសោយហ្នឹងហើយទៅទីបានកសាងវិធីល្អប្រចិត្តនៅអញ្ចឹងទៅទីគាត់តែប៉ុណ្ណាទេតែយកពីកសិដ្ឋីតែយកពីកសិដ្ឋីសូម្បីបរិជាវាំងបរិជានៅចាញ់កសិដ្ឋីចំណែកជាមួយសិដ្ឋីបានជាសូម្បីចំណែកជាមួយបបាទជាសតុតែក៏បបាទទៅវិសាចំណែកជាមួយយកពីកសិដ្ឋីដែរគាត់តែខ្លោចទ្វារផ្ទះនេះវាស្អាតជាងនេះដំណាក់ឯទៅទៀតនៅគឺតែឯណាអាចបាត់សើនេះបបាយដដែលផ្ទះសិដ្ឋីហ្នឹងណាហើយគាត់បានសើនេះទៅលើកគាត់បបាយចាប់បានផ្ទះសិដ្ឋីផ្ទះសិដ្ឋីគាត់អត់នៅទេគាត់ទៅស្ដាច់គាត់បាត់ទៅស្ដាច់នេះនាំពីប្រព័ន្ធផ្ទះតែផ្ទះគាត់បានរបស់គាត់ធ្វើពីកែវ7ប្រការទៅយើងរាល់ថ្ងៃថាគាត់របស់គាត់ធ្វើពីពេជ្រណានិយាយព្រោះស្ដាប់ទេណាដល់ពេជ្រគេមិនឆ្លងដល់ពួកកងសេនាតាមពីចម្ងាយទៅឃើញសមោខ្លួនឯងក្នុងដបងផ្ទះសិដ្ឋីមិនឃើញទេសិដ្ឋីក៏មានស្រាប់ដែរតែចាំបាយនេះឯងណាមកតែបរិជាតែយើងមានមកដល់សិដ្ឋីណាបើទៅសិដ្ឋីបាច់ចាស់សិដ្ឋីវាមានចូលបាយចាស់សិដ្ឋីអីហើយបកទៅវិញដល់បកទៅដល់កណ្ដាលផ្លូវសិដ្ឋីតែសិដ្ឋីទៅស្ដាប់ធម៌ឲ្យពីវត្តណាបានចូលទៅសិដ្ឋីសួរនាំទៅបាត់លក្ខសិដ្ឋីទៅយ៉ាងដល់ណាមិនលើកបកទៅបកណាហើយយកផ្ទះសិដ្ឋីឯងហ្នឹងដែរតែឃើញសិដ្ឋីឯងតបការពារសិដ្ឋីទៅទេគុំមានតបមានអីទេតែយើងមិនជឿទេមកសិដ្ឋីដល់តែគាត់ប្រវត្តិគាត់ធ្លាប់កសាងនៅកុកតែសាងពីនេះគេពួកតែនេះមកទីហើយទៅសួរច្បារពីនេះទៅទៀតកសាងគាត់ពីនេះហើយគាត់កសាងសួរច្បារជុំវិញពីនេះទៀតមួយថ្ងៃគាត់ឲ្យខ្ញុំបម្រើគាត់យកវាទៅចាក់ជុំវិញកុកហ្នឹងទៅខ្នងជើងហើយប្រាប់ថាអ្នកណាមកស្ដាប់គាត់បើក្រទេយកម្នាក់មកកាត់ទៅផ្ទះទៅបើអ្នកមានឲ្យបាច់យកទេអញ្ចឹងគាត់ចាក់រាល់ថ្ងៃទៅស្ដាប់គាត់ហើយទៅស្ដាប់គាត់ទៅយកវាគាត់ចាក់រាល់ថ្ងៃទៅកុកហើយរាល់ថ្ងៃគាត់ខ្លាំងដល់ថ្នាក់ប៉ុណ្ណឹងទ្រព្យសម្បត្តិគាត់សូម្បីតែស្លឹកស្បូវមកកណ្ដោតែគាត់មិនឲ្យគ្មានចោលណាទៅលើពីគាត់បានទេគាត់ខាត់ដល់ប៉ុណ្ណឹងបានគាត់ប្រាប់ទៅជាទេអញ្ចឹងគាត់ដោះខ្សែកដែលពាក់ខ្លួនគាត់ប្រព័ន្ធទៅលើដីហើយគាត់ថាបើមិនជឿព្រះរាជាយកទ្រព្យសម្បត្តិរបស់លើដីហើយព្រះរាជាលើកវិញរួចទៀតគាត់ថាដល់តែគាត់ឲ្យបានលើកទៅបានទៀតចឹងបានគាត់ទៅខ្លាំងអញ្ចឹងតែបើយើងបានកសាងគាត់ទេវាជារឿងកសាងទៅតែជាឲ្យខ្លួនឯងទេព្រោះមិនមែនកសាងសម្រាប់ដទៃទេវាដទៃគឺថាគ្រាន់តែធ្វើទេដូចតែវត្តអញ្ចឹងនៅលើសង្កេតវត្តគាត់អ្នកបំរើទេអ្នកថែទាំអ្នកមើលថែទេហើយបើមិនលើថែមានទុកទៅទៀតលោកណាប្រសំក្នុងវត្តកាលណាគេកសាងរបស់របរសង្ឃសេនាសនាហើយតែខ្ជិលមិនមើលមិនថែហ្នឹងទុកក៏អត់ហើយបើតាមបែបនេះឲ្យច្រើនទេតែត្រូវតែដើម្បីខុសរាល់ថ្ងៃដល់តែសម្អាតលើថែហើយទោះហ្នឹងមិននិយាយអីច្រើនក្នុងបរិលោកទេនិយាយក្នុងបច្ចុប្បន្នបើឃើញតែបដវត្តណាអាសាទៅចូលទៅសម្អាតទីទ្វារស្អាតបានទៅពិចារណាពីគោលសារហើយបដណាធ្វើទៅបានចូលដល់តាមធ្វើវត្តបានគេស្អាតមកចេញទៅវិញណាទៅមិនចំណងទេគាត់សិក្សាឈើព្រះសត្វទី2នេះធ្វើរឿងចឹងដែរចឹងបានថាយើងជាបរិស័ទនេះមានឱកាសមានធនធានក្នុងជាតិនេះការមកក្នុងជាតិនេះណាមានធនធាននេះណាសំណាងប៉ុន្តែសំណាងមិនដល់ការបានកើតជាមនុស្សទេទ្រព្យសម្បត្តិលេខ2ទេដែលបានកើតជាមនុស្សដែរតែមួយព្រោះមនុស្សនេះមានឱកាសកសាងបុណ្យកុសលបើទោះតែមានទ្រព្យធ្វើដោយទ្រព្យមិនមានទ្រព្យធ្វើដោយកំណាអញ្ចឹងគឺកម្លាំងនេះសម្រាប់ជួបវាសនាបុណ្យបានគ្រប់យ៉ាងព្រោះរឿងតែធ្វើហ្នឹងអាស្រ័យលើសទ្ធាខ្ញុំបណ្ណានិយាយមកខាងដើមអញ្ចឹងពលមកប្រាប់ពីខាងដើមអញ្ចឹងថាសទ្ធាហ្នឹងខ្លាំងអញ្ចឹងមានសិទ្ធិមួយគាត់ខ្លាយទៀតមួយថ្ងៃទៅពួកភិក្ខុសង្ឃមួយសែនអស់ហើយគាត់កសាងធ្វើចឹងអត់ដែរប៉ុន្តែមានព្រានយាចោម្នាក់គាត់បានដាក់បាតជាមួយព្រះ អរហន្តដែលទៅចេញពីនិរោធសមាបត្តិតែម្ដងទេបើតការខាងសួគ៌សត្វប្រហែលព្រោះអីព្រោះសទ្ធាព្រោះសទ្ធាអញ្ចឹងអស់លោកដែលមានទុនធានសម្បត្តិនេះកសាងបុណ្យហើយកុំភ្លេចទៅចេញសទ្ធាផងណាហើយណាសទ្ធានោះគឺជាបាដល់ខ្លួនឯងប្តីអស់ដល់ខ្លួនឯងថាបានកសាងដល់អរិយទ្រព្យទុកសម្រាប់ខ្លួនឯងក្នុងបច្ចុប្បន្នលោកនិងក្នុងបរិលោកហើយដើម្បីជាស្ដីសុខផងដើម្បីជាស្ដីចម្រើនផងឱកាសជាវែងតរៀនទៅខ្ញុំក៏តាមមានប្រមាណប៉ុណ្ណេះចូលរួមជាធម្មតាខ្លីពេលទីទូប្រណាំពុទ្ធចាស់ញាតិញោមពុទ្ធបរិស័ទស្រីក៏ទាំងអស់សន្មតថានឹងបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់សូមលើកយកនៅកងការមហាកសល។